សួស្តីអ្នកទាំងអស់គ្នានេះគឺជា vlog ថ្មីរបស់ខ្ញុំដែលកាលពីខ្ញុំទៅ Dubrovnik នៅប្រទេសក្រូអាតណាអំឡុងពេល summer ហើយឡើងទៅបានកាត់ហ្នឹងហើយហើយឥឡូវយើងពេលនេះខ្ញុំទៅដល់នឹងម៉ោង7ហើយ7ផឹកហើយបន្ទាប់ពីមុនហ្នឹងខ្ញុំឥឡូវ review ក្នុងឡានណាព្រោះខ្ញុំជិះពេលហ្នឹងខ្ញុំទៅជិះយន្តហោះទៅ Zagreb សិនណាបើខ្ញុំជិះទៅDubrovnik តាមក្រោយជិះបើយប់តភ្លឺហ្នឹងពេលផឹកនេះ view ពេលផឹកហ្នឹងហើយហើយ okay ហើយនេះគឺពេលខ្ញុំទៅដល់ទស្សនៈអីហើយ តែម៉ោង9ជាងតែចេញពីស្តាគារ អញ្ចឹងអានេះ review ខ្លះខ្លះពេលយើងដើរទៅក្រុងហ្នឹងក្រុងវិហារនៅឆ្ងាយដែរយើងត្រូវដើរទៅហ្នឹងតែពេលដើរដើរហ្នឹងបានចុះទៅញ៉ាំហ្នឹងហើយហើយបានដើរទៅទៀតទៅស្អាតទីក្រុងវាស្អាតដូច Dubrovnik ស្អាតហ្មងបើចង់ទៅ honeymoon អីហ្នឹងចាំខ្ញុំមានដល់គូចាំអីចាំទៅនិយាយទៅស្អាតខ្លាំងហ្មង Dubrovnik ហ្នឹងហើយក៏កុំ expect ថាគឺវាថ្លៃដូចជាអ៊ីតាលីអញ្ចឹង ម៉ែវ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  ជួយជាមួយអ្នក vlog view 2នាក់អារ៉នមួយឯងមួយ សៅបេះដូងឯង អឺគេនិយាយថាម៉េច ដឹងឯង អានមើលពីដប្រាចិនអាស៊ីយ៉ុនឆាលីប្រែវ beautiful mama អូនិយាយធ្វើ អូ cute អូខ្ញុំបដិញ្ញាចិត្តថាខ្ញុំនឹងមកម្ដងទៀតតែខ្ញុំមកមួយសង្សារហើយខ្ញុំទៅដេកនៅនោះ honeymoon អញ្ចឹងណាដេកនៅហ្នឹងអញ្ចឹងណាដេកនៅហ្នឹងខ្ញុំបដិញ្ញាចិត្តខំប្រឹងរកលុយ អត់ទេយើងមិនជាអ្នករកលុយ អរអញចាប់ឯងចាប់បានតែមុខចាប់បានសំលេងអូយមកអញសរសៃហេលីហ្នឹងបានណាវាភ្នោតែភ្នោគេកលឹមអញ្ចឹងណានៅជំរាលភ្នំអីចឹងណាស្មៃត្រូវការកក់កន្លែងមួយហ៎ អត់ទេ អីគេមកមើលអីគេកន្លែងនេះអីគេបញ្ចុះសត្វ បញ្ចូលសัตว์ so ឥឡូវបាននេះគេសាច់ជ្រូកសាច់គោមួយ pumpkin នេះ typical food គេ breakfast បើមករត់ក្តៅ ឯងកាន់ប្រជ្រះចឹងមិនប្រជ្រះចឹង អូយ hot dog ខ្មែរ វា មករត់ ចាប់ប្រជ្រះចឹង មកមកមកដាក់បង មកឃើញហើយអូយមកថនស្អាតទេ ទូរស័ព្ទបងទូរស័ព្ទស្មៃ អូយរត់ហ៎ ខ្លាញ់ពីហ្នឹងអត់តាបងយកមកកាន់ ភេខ្លាំង snow សាច់សាច់ជ្រូកអីសាច់គោគោ គោ រត់ញ៉ាំអីនឹកគ្នាដែរ អឺ នឹកគ្នានេះនេះរូបរាងប៉ាត់ រូបរាងប៉ាត់រូបរាងខ្លះខ្លះ so ឥឡូវនេះមកដល់ wall គេហើយ city wall គេ old city wall គេ look at the view so ឥឡូវយើងដើរចូលមកដល់ហើយចូលទៅក្រោមហើយយើងមកហើយ40រ៉ូគេ5 10រ៉ូមានមានអារម្មណ៍យ៉ាងម៉េចដែរហើយដល់ម៉េចដែរ ហើយតិច 366ដឺក្រេគេរោវាក្តៅពេកដឹងគេរំយ៉ាងម៉េចដែរ សប្បាយចិត្ត ហើយលីចេញជុកអាំងហើយទៀតជុកក្បៃ Hey how's it going? តែថតណាតែនឹងអត់ដឹងអីគេនេះថានោះអីដល់អីគេនោះមកតហងមើលបាន selfie សោះគេជីកាយៈនៅខាងក្រោម It's looking so good. មក enjoy ហ្នឹងណា Look at the view. ឥឡូវចូលចូលពីណាគេថតថតវីដេអូតោះពីណាថតវីដេអូចឹង Salute ចង់ទេអានោះបារ៉ា ភ្លើងធំតែនេះរបស់តាំងជួសជុលហើយតើបានបញ្ជុំហីមិញឡើយញ៉ាំបន្តញ៉ាំអត់មិញតំចេញពី museum នេះចុះមកពីលើមកចូល museum នេះឥឡូវវាមកនេះតែបងគេអានេះកន្លែងអីនេះហ៎ហើយ3នាក់ នោះនៅនោះតាមនៅនោះចង់លេងទឹកហើយលីហើយមិញមកពីខាងនោះឥឡូវដើរទៅខាងនោះវិញដើរទៅខាងនោះវិញដើរមកជុំហ៎ប៉មគេសនៅឆុងខាងនោះណាមកឆុងខាងនេះឥឡូវនេះយើងមកដល់លើហើយ Where are you? មិនមកពីឆុងខាងនោះឡើងតាមនេះហើយដល់នេះហើយហើយត្រឡប់ទៅវិញហើយប៉មនេះមកជុំតាអីស្មានតែមកកណាត់ អាហើយម្នាក់ស្រីខាងអីគេ shot straight wall អា shot straight wall ជុំ 40 100ចឹងមកខាងថ្លៃមកគេត្រូវ ហ្មងហ៎ So អានេះ view ពេញវ៉ាទៅស្អីណាស្មី ជ្រុំមកលប់ អា So អានេះ view ចេញមកពីប៉ោអូជាងគេ This is a view នេះ city wall វានេះហ្មងពេញពណ៌ជុំវិញហ្មងមក city ហ្មងអូតែមានអាងវាយអាង Oh, no. You get a photo? Yes, yes. So ឥឡូវនេះចប់ពីកំផែងហើយដើរមក Old Town គេនេះ I just went straight ahead and then we were So អានេះមកដល់កន្លែង Game of Thrones ហើយអានេះ Cathedral អានេះទេសភាពមើលមកពីខាងក្រោមវាឡើងកតាចឹងហើយ Cathedral ឬក៏ Church That is ចឹងបន្តមកទៀតខ្ញុំបានទៅហែតាំងនៅម្ដុំនេះបន្តិចមុននឹងធ្វើដំណើរតទៅទៀតហើយនេះខ្ញុំឃើញគេការ So ឥឡូវដល់វគ្គ sunset ហើយ sun វាចុះហើយហើយកំពុងកាយ៉ាក់កំពុងជិះចូលក្រុងវិញ Look at the water ដល់សល់លុយម៉ែហ្នឹងក៏ប៉ាអើយ សតដល់100 ប៉ាន់ស៊ីសាហាវចាំរត់ឲ្យមកមួយ honeymoon ណា អត់មានលុយឲ្យសវីគេ មួយ millionaire មិនតែលុយសវីក៏មាន តោះឥឡូវកំពុងចាំយកអីញ៉ាំពេលយប់នេះច្រើននៅអង្គុយចាំធ្វើតាមកម្មចនា នេះពេលខ្ញុំត្រឡប់ទៅវិញទៅខកន្លែងអង្គុយព្រោះម៉ែអ្នកនោះទៅខកកន្លែងអង្គុយហើយខ្ញុំទៅមកមានទិញអីញ៉ាំហ្នឹងយកទៅញ៉ាំនៅកន្លែងមួយទៀតចឹងខ្ញុំឆ្លងកាត់ខ្ញុំឃើញវាស្អាតខ្ញុំថតទៅហើយ លើនៅក្រោមពន្លឺព្រះច័ន្ទ អត់មានកន្លែងអង្គុយហ៎នេះមិនហារេស្តូឯមក អញ្ចឹងថ្ងៃនេះជាថ្ងៃថ្មីខ្ញុំបានទៅដើរលេងម្នាក់ឯងពីផឹកបន្តិចអញ្ចឹងខ្ញុំបានឡើងទៅកំពែងអានេះគេហៅអីហ្នឹងមើលទៅស្អាតមែនតើហ្មងហ្នឹងហើយហើយគេមានកន្លែងបាញ់កំភ្លើងប្របាញ់អីចឹងណា បាញ់វ៉ា Look at the view. Wow, so amazing. Croatia. ឥឡូវនេះមកសម្រាប់ relax នៅនេះអែមណា Look at me, but I don't know if you could see me. It's me. ហើយបន្តមកទៀតខ្ញុំបានចុះទៅខាងក្រោមហ្នឹងណាដើម្បីមើលនេះមើលទឹកឡើងអូ my god ពេលណាបានហែប្រហែអែមលយហ្មងណា Hello. ដើរមកបុសអ This is much worse. Let's see the view. So this is the view. Look at the view. ចុះខំទីតើចាត់ចូលបាយទៅស៊ីក្រែមនេះ It's a bar. So เราចេញមកវិញហើយហើយដើរមកតាមផ្លូវបន្តិចហើយតាមចំហៀងលបងប៉អស់លបងកំផែងហ្នឹង It's really the church. មិនសមមិនមកជុំខាងនោះតែមានអារម្មណ៍មិនបាត់មិនហ្នឹងមានអារម្មណ៍ស្ដាំឆ្វេងដៃហ្នឹងវាជា church ហើយតែវាអត់ទាន់ដល់ហ្មងតែមែន church មែន។ See, it's a church. It's another church, I think. That's it. ហើយទៅចាំថ្មីពេកដល់ទៅវិញហើយ ដាច់បាត់។